សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបធ្វើ scrap score ដោយខ្លួនឯងហើយ scrap score ហ្នឹងគឺពេញនិយមមែនទែននៅបរទេសគេប្រើទាំងនៅផ្ទះទាំងនៅកន្លែងសាឡននៅកន្លែង spa អីចឹងគឺពេញនិយមខ្លាំងហ្មងណាហើយអត្ថប្រយោជន៍របស់វាគឺជួយសម្អាតកោសិកាចាស់បំបត្តិស្បែកក្រើមស្បែកកទួលដោយសារដុសរោមអត់ចេញហើយជាពិសេសស្បែកក្រិននៅតាមកែងជើងអីចឹងនៅពេលដែលយើង scrap រៀងរាល់មួយអាទិត្យ2ដងអញ្ចឹងជួយឲ្យស្បែកយើងទន់ឡើងវិញអញ្ចឹងណារបៀបធ្វើ scrap ហ្នឹងងាយស្រួលហើយចំណាយតិចជាងទិញគេបើសិនយើងចង់ទិញគេតម្លៃវាថ្លៃហើយគេដាក់សារជាតិផ្សំដែលជាតិជំនួយហ្នឹងបន្តិចទេព្រោះអីគេលក់យកចំណេញហ៎តែដល់ពេលយើងធ្វើខ្លួនឯងយើងអាចដាក់របស់ជំនួយហ្នឹងយើងដាក់ច្រើនដូចជាទឹកឃ្មុំដាក់វីតាមីនដាក់អីចូលច្រើនអញ្ចឹងណាគ្រឿងផ្សំវាមានដូចជាស្ករសទឹកឃ្មុំប្រេងដូងវីតាមីន E កតុយក្រពើផ្កាកន្លាប់1តងហើយនឹងប្រេង beauty ឬក៏ essential oil ហ្នឹងអាចប្រើក៏បានតែបើសិនជាអត់មានក៏អត់បញ្ហាអីដែរណាអូខេអញ្ចឹងដល់របៀបធ្វើវិញម្ដងមុនដំបូងគឺយើងដាក់ស្ករចូលទៅក្នុងត្បាល់ប្រហែលជា20ស្លាបព្រាហើយស្ករហ្នឹងគឺខ្ញុំយកលេខកដាលដោយសារតែបើសិនជាខ្ញុំយកគ្រាប់ទូចនៅពេលដែលប៉ះជាមួយនឹងកតុយក្រពើជាតិទឹកអញ្ចឹងវាអាចរលាយហើយបើសិនជាខ្ញុំយកគ្រាប់ធំនៅពេលដែល scrap នៅលើស្បែកយើងទៅវាធ្វើឲ្យឈឺស្បែកយើងអញ្ចឹងណាវាតកឹតខ្លាំងអញ្ចឹងខ្ញុំយកគ្រាប់កដាលនៅពេលដែលត្រូវទឹកអញ្ចឹងវាចាប់ផ្ដើមរលាយឲ្យទៅជាគ្រាប់តូចពេល scrap ទៅវាអត់មានអារម្មណ៍ថាឈឺស្បែកយើងណាបន្ទាប់មកដាក់ស្រទាប់ផ្កាកន្លាប់ចូលប្រហែលជា10ស្រទាប់ហើយបើសិនជាចង់ឲ្យលឿនហើយខ្ទេចល្អអាចកិនក៏បានដែរណាហើយកតុយក្រពើហ្នឹងខ្ញុំចិតសម្បកវាឲ្យស្អាតហើយខ្ញុំលាងទឹកវាឲ្យស្អាតរួចហើយខ្ញុំកិនវានៅក្នុងម៉ាស៊ីនកិនទឹកក្លុកទៅក្រពើវាជួយផ្ដល់សំណើមប៉ុន្តែអ្វីដែលសំខាន់ជាងនឹងទៀតវាជួយការពាររលាកស្បែកហើយទឹកឃ្មុំខ្ញុំដាក់1ស្លាបព្រាវីតាមីន E 1ស្លាបព្រាប្រេងដូង3ស្លាបព្រានិងអាប្រេង beauty ឬក៏ essential oil ហ្នឹងមកតំណក់របស់វាហ្នឹងណាហើយបន្ទាប់មកញីវាចូលគ្នាក្លុកវាចូលគ្នាឲ្យសព្វចឹងមកគឺយើងអាចយកមកប្រើបានហើយដូចអ្នកទាំងអស់គ្នាដឹងហើយថាទឹកឃ្មុំវាមានអត្ថប្រយោជន៍ច្រើនមែនទែនសម្រាប់សម្រស់យើងមិនបាច់ចាំខ្ញុំរៀបរាប់ច្រើនក៏ដឹងដែរហើយប្រេងដូងវាជួយជំនួយស្បែកយើងឲ្យទន់រលោងហើយសម្រាប់ប្រេងដូងហ្នឹងអាចប្រើជាប្រេងដូងប្រភេទប្រេងរាវក៏បានហើយនិងប្រភេទ cream ខាប់អញ្ចឹងក៏បានដែរណាហើយផ្កាកន្លាប់វិញសម្បូរទៅដោយវីតាមីន C ច្រើនមែនទែនហើយមួយទៀតគឺវាមានក្លិនក្រអូបហើយនឹងផ្ដល់ពណ៌ឲ្យ scrap នឹងមានពណ៌ស្អាតតាមផ្កាកន្លាប់អញ្ចឹងណាអញ្ចឹងខ្ញុំដាក់ផ្កាកន្លាប់នេះពណ៌រាងក្រហមស្រាលអញ្ចឹងវាចេញទៅជាពណ៌រាងកាឈូករាងស្វាយនៅពេលដែលបុកវាបែកទៅឃើញទេខ្ញុំដាក់គ្រឿងផ្សំច្រើនដូចជាខ្ញុំដាក់វីតាមីន E 1ស្លាបព្រាទឹកឃ្មុំ1ស្លាបព្រាអញ្ចឹងហើយបើសិនតែយើងទិញគេអត់បានដាក់ទឹកឃ្មុំឲ្យយើងច្រើនអញ្ចឹងឯងហើយអ្នកទាំងអស់គ្នាបើសិនជាអត់មានច្រើនអាចដាក់បន្តិចក៏បានដែរព្រោះយើងមានគ្រឿងផ្សំទាំងអស់ហ្នឹងគឺសុទ្ធតែល្អសម្រាប់ស្បែកទាំងអស់តែម្ដងណាអូខេរបៀបធ្វើ scrap គឺមានតែប៉ុណ្្នឹងទេងាយស្រួលអរគុណអ្នកទាំងអស់គ្នាដែលបានចូលមើលវីដេអូនេះកុំភ្លេចចុច like និង subscribe ដើម្បីបានមើលវីដេអូក្រោយផ្សេងទៀតបាយបាយ